Band Scan Cambodia រកឃើញអាចកំបាំងទេពកោសលគួរក្បាល2កំណើតសួស្តីខ្ញុំបាទឈ្មោះមីសភៈតារាជាអនុប្រធានសសកចុះជួយស្រុកនេសាតាមពិតទៅកន្លងមកខ្ញុំស្គាល់ Brand Scan តាមរយៈមិត្តភ័ក្ដិរួមក្រុមការងារពីដំបូងអើយខ្ញុំគិតថា Brand Scan ហ្នឹងគឺជាការ scan ដាក់ចូលទៅក្នុង scanner ដោយប៉ែតអញ្ចឹងគឺថាចូលទៅអាទូមក scan គួរក្បាលចេញជា feel តែពីពិតមិនមែនទេគឺជាការដែល scan កាយឲ្យដៃតាមរយៈបច្ចេកទេសវិទ្យាសាស្ត្រពិតប្រាកដ 100% ពិតប្រាកដតាមក្បួនខ្នាតវិទ្យាសាស្ត្រដែលយើងអាចជឿជាក់លើបានពេលដែលខ្ញុំមិនតន់ scan ក៏ខ្ញុំមានអារម្មណ៍មួយថាដែលមិនដឹងថាខ្លួនឯងមានទេពកោសល្យអ្វីពីកំណើតហើយក្រោយពី scan មកខ្ញុំគិតថាបាទថាយកវាមានពិតប្រាកដមែនដែលយើងជឿជាក់តាមគេថាវិទ្យាសាស្ត្រមែនទី1ខ្ញុំមានអារម្មណ៍ថាខ្ញុំបានដឹងអ្វីថាជាចំណុចកង្វះខាតរបស់ខ្ញុំដែលខ្ញុំមាននឹងចំណុចអ្វីថាចំណុចខ្លាំងរបស់ខ្ញុំមានអញ្ចឹងបើកាលណាយើងបាន brain scan នឹងទៅយើងអាចពង្រឹងខ្លួនឯងនៅអ្វីដែលជាកង្វះខាតដូចជាអតីតពេលខ្លះឆេវឆាវពេលខ្លះទៅក៏រីករាយនឹងការរៀនសូត្រដុំញ៉ៃមួយម៉ាត់គេហៅថាដុំពីកំណើតរបស់យើងម្ដងនឹងទេពកោសល្យ brain scan ពួកខ្ញុំក្រោយពីខ្ញុំបានប្រឹក្សាទៅខ្ញុំជឿជាក់ដល់ទៅ 95% នៅអ្វីដែលខ្ញុំដែលបានប្រឹក្សាទី1គេហៅថាដុំពីកំណើតខ្ញុំដែលខ្ញុំបានដឹងច្បាស់ពីខ្លួនខ្ញុំថាពីកំណើតខ្ញុំមានអីដូចជាអតីតកាលខ្ញុំពីមុនខ្ញុំមិនចេះនិយាយតើសួរថាតើមានគ្រូទីណាតើអ្នកប្រឹក្សាយោបល់ណាស្គាល់ខ្ញុំអត់មានទេតែគេស្គាល់មកគឺឃើញពីកំណើតផងខ្ញុំថាខ្ញុំមានការអភិវឌ្ឍយ៉ាងម៉េចគូក្បាលយ៉ាងម៉េចដែលជាលបាយការមួយដែលអំពីដុំគូក្បាលយើងថាទំនោរយើងទៅខាងផ្នែកសង្គមអញ្ចឹងយើងមិនអាចបកកាយបានពីព្រោះអ្វីដែលយើងធ្វើវាជាក់ស្ដែងមែនបាទវាសមស្របនឹងការប្រឹក្សាយោបល់ដែលគេផ្ដល់ឲ្យយើងមែនប៉ិតប្រកបbrain scan ចំពោះខ្ញុំគិតថាវាប៉ិតជាមានអត្ថប្រយោជន៍ខ្លាំងណាស់ពីព្រោះពីដើមទីកន្លងមកខ្ញុំមិនដែលនឹកស្មានថាវិទ្យាសាស្ត្រគាត់បានរកឃើញចំណុចហ្នឹងទេពីព្រោះថា scan តកាយដៃអាចដឹងពីយើងក្រោយពីខ្ញុំបានទទួលប្រឹក្សាយោបល់ពីអ្នកជំនាញខាង brain scan ខ្ញុំធ្វើឲ្យខ្ញុំកាន់តែជឿជាក់លើវិទ្យាសាស្ត្រនិងកាន់តែជឿជាក់លើខ្លួនឯងដែលទេពកោសល្យពីធម្មជាតិពីកំណើតបានផ្ដល់ឲ្យយើងនិងសក្តានុពលអនុពលផ្ទាល់ខ្លួនរបស់យើងដូច្នេះខ្ញុំក៏បានជួលដឹងពីអត្ថប្រយោជន៍នៃ brain scan ខ្ញុំក៏បានផ្សព្វផ្សាយទៅជូនមិត្តភ័ក្ដិខ្ញុំដូចជាបងប្អូននិងបញ្យលណែនាំគាត់អំពីគេថាគេហៅមួយម៉ាត់ទៅនិយាយអចាំទៅគឺថាអត្ថប្រយោជន៍នៃ brain scan គឺធ្វើឲ្យគាត់ដឹងពីខ្លួនឯងបង្កើនភាពជឿជាក់ខ្លួនឯងកែតម្រង់នៅអ្វីដែលភាពមិនល្អភាពគេថាភាពអវិជ្ជមានឬគុណវិបត្តិសម្រាប់ខ្លួនឯងនិងបង្កើននៅការវឹកហាត់ខួរក្បាលខ្លួនឯងដែលកើតចេញពីការយើងស្រាវជ្រាវរកឃើញពីវិទ្យាសាស្ត្រនេះពី brain scan នេះបាទអញ្ចឹងមនុស្សម្នាក់គេមានដងពីរកំណើតរបស់គេគេមានទេពកោសល្យពីរកំណើតរបស់គេតើគាត់នឹងអាចធ្វើអ្វីបាននិងគាត់នឹងមិនអាចធ្វើអ្វីបាននេះជាលទ្ធផលពិតប្រាកដដែលមិនអាចប្រែកន្លះបានពីព្រោះ scan ទៅយើងដឹងខ្លួនឯងមិនបាច់ថាអ្នកណាមកកុហកឬមួយក៏ណែនាំអីទេគឺគាត់ដឹងច្បាស់មិនបាច់ប្រាប់គាត់ដឹងដែរអត្ថប្រយោជន៍របស់ brain scan អាចជួយជាកត្តាមួយដែលអាចជួយបង្កើននៅធនធានមនុស្សដើម្បីជួយអភិវឌ្ឍសង្គមជាតិបានពីព្រោះមនុស្សម្នាក់បើគាត់ដឹងថាខ្លួនគាត់ចេះអីមានអីគាត់នឹងប្រឹងទៅចាប់យកដល់នឹងមនុស្សម្នាក់ឧទាហរណ៍ថាគាត់ចេះខាងផ្នែកតន្ត្រីគាត់មិនអាចទៅរៀនខាងផ្នែកវាយបុកបានទេអញ្ចឹងគាត់ដឹងថាគាត់ចេះតន្ត្រីអញ្ចឹងខ្លួនគាត់ទៅពង្រឹងតន្ត្រីបើខ្លួនគាត់មានចំណូលខាងគ្រូបង្រៀនឬមួយក៏ខាងផ្នែកផ្លូវច្បាប់អញ្ចឹងគាត់ទៅរៀនខាងផ្លូវច្បាប់ព្រោះដងយើងមិនអាចប្រាថាបើដងយើងទៅឆ្វេងមិនអាចប្រាទៅស្ដាប់បានទេអញ្ចឹងអានេះគឺជាកត្តាកំណត់
គេថាកំណត់កំណត់ធនធានមនុស្សនៅក្នុងសង្គមមួយដើម្បីប្រើមនុស្សឲ្យចាំគោលដៅដើម្បីអភិវឌ្ឍការងារឲ្យបានចាំគោលដៅហើយនឹងទទួលបានប្រសិទ្ធភាពខ្ពស់នៅក្នុងសង្គមជាតិយើងពោលប្រទេសនីមួយៗគេតែងតែរើសមនុស្សដែលមានដងច្បាស់លាស់ថាចង់ធ្វើអីអញ្ចឹងគេបញ្ជូនទៅដងតារាហ្នឹងដូចនៅសហរដ្ឋអាមេរិកនៅប្រទេសដែលគេជឿនលឿនផ្សេងៗទៀតគឺគេខ្ញុំអត់ដឹងថាគេមានអាហ្នឹងបើកន្លងមកខ្ញុំអត់ដឹងសោះបើថាដឹងថាមានអាហ្នឹងខ្ញុំជឿឥឡូវខ្ញុំជឿមែនតើថាប្រទេសគេកំណត់គោលដៅមនុស្សឲ្យដើរក្នុងសង្គមបម្រើក្នុងសង្គមបានដោយសារតែគេដឹងពីគតិកុសលពីកំណើតទេពកុសលពីកំណើតនិងដងពីកំណើតរបស់បុគ្គលហ្នឹងបានគេបណ្ដោះបុគ្គលហ្នឹងឲ្យទៅរៀនផ្នែកអ្វីដែលគេចូលចិត្តអញ្ចឹងបាទខ្ញុំឃើញប្រទេសគេមានការរីកចម្រើនណាឥឡូវនេះបច្ចេកវិទ្យានេះមកដល់ប្រទេសកម្ពុជាយើងខ្ញុំជឿជាក់ថាបច្ចេកវិទ្យានឹងជួយជំរុញផលិតធនធានមនុស្សនៅក្នុងវិទ្យាសាស្ត្រអាជ្ញាកម្ពុជាយើងឲ្យចាំគោលដៅដើម្បីជួយអភិវឌ្ឍប្រទេសជាតិយើងទីចម្រើនតទៅមុខទៀតបាទអញ្ចឹងសូមបងប្អូនប្រជាជនយើងជឿជាក់លើ Brand Scan ទៅពីព្រោះគេមិនមែនទាយដោយសភៅគ្រូទាយថាទេគឺគេមើលអតិចរិតយើងមើលដោយសារយើងគេមានលក្ខណៈជាសាសដោយសិក្សាទៅលើកាយដៃព្រោះកាយដៃមនុស្សយើងវាមិនរាប់លានអ្នក1500លានអ្នកប្រជាជនទាំងអស់កាយដៃដូចគ្នាទេដូច្នេះគេមុននឹងចេញអាគេហៅថាបច្ចេកវិទ្យាមួយគេមានការសិក្សាលំអិតយូរណាស់ទម្រាំដល់គេគិតថាឲ្យតម្លៃដល់ 90% នៃសិក្សាអំពីសក្តានុពលនិងដងពីកំណើតរបស់យើងសូមអញ្ជើញជួបជាមួយអ្នកជំនាញរបស់ក្រុមហ៊ុន Brand Scan Cambodia ដើម្បីស្វែងរកសក្តានុពលនិងទេពកោសល្យខួរក្បាលពីកំណើតរបស់លោកអ្នកតាមរយៈស្នាមក្រយៅម្រាមដៃនៅគ្រប់សាខា Brand Scan Cambodia ទូទាំងប្រទេសកម្ពុជា Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យខួរក្បាលពីកំណើត